ីបាយកង់ហ៎ម្ដុំនេះគ្មានកន្លែងប៉ះទៀតឡងឡានមកខ្ញុំថាមិនរំខានបោះទេខ្ញុំប្រហែលជាត្រូវអូសម៉ូតូទៅមុខតិចទៅឃើញនៅមានកន្លែងប៉ះកង់ម៉ូតូហើយខ្ញុំថាម្ដុំនេះគ្មានកន្លែងប៉ះកង់ម៉ូតូទេហើយថ្ងៃនេះយើងកុំអាយប៉ះបានទេថាអីក៏អញ្ចឹងបងខ្ញុំប្រាប់ថាអត់គឺអត់ទេ Got it ឡើងមកកុំនឹងនិយាយហៀបហបឈិនពេកបើថាអត់គឺអត់ទេហើយម៉ូតូទុកត្រឹមហ្នឹងសិនហើយចាំខ្ញុំឲ្យគេយកជួសជុលឲ្យឡើងមករឿងថ្ងៃនេះថ្ងៃស្អែកនៅតែស្រឡាញ់បើស្នេហ៍យើងលែងមានមានតែនៅលើ app Sastra Film តែមួយគត់ Download app Sastra Film និងធ្វើការភ្ជាប់គម្រោងឥឡូវនេះដើម្បីទស្សនាភាពយន្តខ្មែរដ៏មានគុណភាពរបស់ Sastra Film